inside. Actually, good if we can have it outside. Yes, we have actually the photo and send to Of course. Okay. His Excellency idea is very good. That next shipment, please make it outside. That you want to see. Năm 2 ផលិតកម្មប្រទេសកម្ពុជាឈរលំដាប់ថ្នាក់ទី2បាទនៅលើពិភពលោកហើយគោលដៅរបស់រាជរដ្ឋាភិបាលយើងធ្វើយ៉ាងម៉េចការកែច្នៃឲ្យបានប្រមី I want to see the product first. Oh, okay, sure. Of course. នៅក្នុងរយៈពេល8ខែនៃឆ្នាំ2024នេះយើងបាននាំចេញរហូតទៅដល់56ម៉ឺនតោនរួចជាស្រេចទៅហើយហើយសម្រាប់កម្មវិធីដែលយើងនាំស្វាយចន្ទីទៅខេត្តហឺណាននេះតាមផែនការគឺមានការបញ្ជាទិញក្នុងមួយឆ្នាំប្រមាណ200តោនក៏ប៉ុន្តែជាលើកដំបូងនេះយើងនឹងនាំចេញតែ2តោនទេបាទក៏ប៉ុន្តែជារៀងរាល់សប្តាហ៍យើងនឹងបញ្ជូនក្របស្វាយចន្ទីរបស់យើងទៅតាមយន្តហោះបាទអង្គរអែរយើងនេះជារៀងរាល់សប្តាហ៍បាទហើយចំណុចមួយទៀតក៏សូមជម្រាបជូនដែរថាក្របស្វាយចន្ទីកម្ពុជារបស់យើងគឺជាក្របស្វាយចន្ទីដែលមានគុណភាពល្អជាពិសេសគឺប្រភេទពូជ M23 របស់យើងគឺមានក្របធំហើយរសជាតិឆ្ងាញ់ដែលទីផ្សារពិភពលោកកំពុងតែរងចាំទទួលក្របស្វាយចន្ទីរបស់ប្រទេសកម្ពុជាយើងលើពីនេះទៅទៀតបន្ថែមទៅលើទីផ្សារនៅទីក្រុងសិនជិននេះយើងនឹងបន្តការផ្សព្វផ្សាយឬមួយក៏ការនាំចូលក្របស្វាយចន្ទីយើងទៅប្រទេសជាច្រើនទៀតដូចជាទៅប្រទេសអារ៉ាប់ឬមួយក៏ទៅទីផ្សារសហភាពអឺរ៉ុបហើយក៏មានប្រទេសជប៉ុនឯជាដើមឡាក់ដើម្បីពង្រីកទីផ្សាររបស់ក្របស្វាយចន្ទីនៃប្រទេសកម្ពុជាយើងការនាំទៅខេត្តហឺណាននេះជាលើកដំបូងក៏ប៉ុន្តែយើងបាននាំទៅប្រទេសចិនហ្នឹងជាច្រើនហើយហើយក៏ជាច្រើនឆ្នាំមកហើយដែរបាទទៅប្រទេសចិនទៅប្រទេសចិនជាធម្មតាយើងនាំទៅប្រហែលជា 50-60 ម៉ឺនតោនក្នុងមួយឆ្នាំមួយឆ្នាំបាទខ្ញុំដូចមិនច្បាស់ទេ You can come The media as a which company Longfa from Longfa Group from Henan Zhengzhou Longfa Groups មកពីប្រទេសចេះតែប្រទេសបាទម្ដងទៀត again this is her Longfa Longfa yes Longfa Longfa difficult to pronounceLongfa yes. Longfa group. Longfa group from Henan province. Yes, from the Henan province. បាទអញ្ចឹងការបញ្ជាទិញនេះគឺមកពី Longfa group នៃខេត្ត Henan នៅទីក្រុង Shenzhen. បាទថ្ងៃនេះគឺជាព្រឹត្តិការណ៍មួយដំបូងទៅខេត្ត Henan ទៅតាមយន្តហោះតធ្វើការផ្សព្វផ្សាយនឹងបើកទីផ្សារជាច្រើនទៀតនៅទីផ្សារអន្តរជាតិ
ទីហោដូចជានៅទីផ្សារនៃបណ្ដាប្រទេសសហភាពអឺរ៉ុបនៅប្រទេសជប៉ុននៅប្រទេសកូរ៉េនៅអារ៉ាប់អីជាដើមឡាក់ទៅថ្ងៃក្រោយណាយើងនឹងបន្តធ្វើព្រឹត្តិការណ៍នេះតទៅទៀតOkay.